剑指斜阳，让青山去平复那昏黄的伤。一句誓言，苍天为证，快意恩仇的较量是破除的坚强。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。一生闯荡，侠骨柔肠，就被装不下阴狠的风霜。一直荒唐，天各一方，是谁一声吟唱，爱恨两茫茫。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。如果再相见，这沧海桑田的巨变。Chấp sẵn, cầm an tay. Ê, điện niên, như thập chục hiện đây, nên chỉ làm một tiện đấng. Nạn niên, chấm miên ca trong số lô.លោកសួរមួយម៉ាត់ឆ្លៃមួយម៉ាត់ឲ្យតែលោកឆ្លៃតាមត្រង់ប្រាក់នេះជារបស់លោកយើងខិតទៅជួបគ្នាលើកទី1មានកពួកនាងគូសំឡេហ៎អត់សួរទៅខ្ញុំសួរលោកលោកថាយកហុងអីជាគ្រូលោកជាការប៉ិតទេខ្ញុំខកធ្វើអីបាញ់ចឹងឥឡូវនេះគាត់នៅណាលោកប្រកាសជាដឹងហើយនាងនឹងថាពុកនាងនៅណាទេខ្ញុំជាសិស្សតែម្នាក់គាត់របស់គាត់បើខ្ញុំមិនដឹងថាគាត់នៅណាគាត់ដូចជាមិនដឹងថាពុកខ្ញុំនៅណាដែរមិនត្រឹមតែប៉ុណ្្នឹងទេសិតបីទៅលើសម្រាប់ប៉ុណ្ណាក៏ខ្ញុំដឹងដែរនៅក្បែរផ្ចិតគាត់មានបជ្រុញមួយរឿងអ្វីក៏ពុកខ្ញុំនិយាយគ្នាដែរអញ្ចឹងលោកប្រាប់ខ្ញុំមកពេលនេះគាត់នៅណាឥឡូវគ្រូខ្ញុំនៅមិនអាចនិយាយទេខ្ញុំមិនអាចប្រាប់យ៉ាងនេះលោកគ្រូខ្ញុំផ្ដាំហើយផ្ដាំទៀតមិនឲ្យខ្ញុំប្រាប់អ្នកក្រៅថាគាត់នៅណាទេលោកអ្នកនេះកុំខឹងតើលោកចង់បានប្រាក់ម្ដុំនេះទីប្រាក់អេអ្នកណាក៏ចង់បានដែរប៉ុន្តែប្រាក់នឹងគុណធម៌ប្រាក់នឹងជាស្អីទៅលោកគ្រូផ្ដាំថាមិនឲ្យខ្ញុំប្រាក់អ្នកផ្សេងខ្ញុំមិនប្រាប់ទេហើយបើដឹងជាលោកជាកូនសិស្សស្អីទីលោកមិនស្គាល់គាត់ផងលោកកំពុងតែអួតហើយមានថាខ្ញុំអួតទេអត់ត្រូវទុកថាខ្ញុំអួតចុះអេពួកនេះស្មានថាខ្ញុំល្ងង់ទេនេះគឺលោកបិចមិនជឿខ្ញុំណែទោះជាបែរខ្ញុំស្រាប់ក៏ខ្ញុំមិនប្រាប់ថាគ្រូខ្ញុំនៅសាលាតុងរិងដែរជីងហ្វៃមិញយាទៅយើងបាត់ចំសៀតកាពិតយាហុងអ៊ីងនៅសាលាតុងរិងតាតរិកាប្រាប់លំចាស់សិននេះជាកាពិតសម្រាប់ការលំចាស់ខ្ញុំបានលើតែផ្ទាល់មិនខុសទេចាប់ប្រមូលកម្លាំងនាំគ្នាទៅចាប់យកទុកលៀបបាទយាហុកអ៊ីងយាហុកអ៊ីងទោះជាអីមិនស្លាប់ក៏ហើមិនរួចដែរគំនុំចាស់គំនុំថ្មីយើងជួយទៅអស់
ណាគឺកន្លែងនេះទីនេះគឺសាលាតុងលីងប្រហែលជីកន្លែងដែលមានគ្រោះថ្នាក់បំផុតតែមានសុវត្ថិភាពបំផុតនិយាយតែអត់ប្រយោជន៍ទេខ្ញុំដារោសពហើយនៅតែមិនឃើញអ្នកប្រុសខ្ញុំតែសារចង់ស្លាប់ហើយខ្ញុំមកសាលាតុងលីងគឺដើម្បីរកយិនជីនមិនអាចទេអ្នកប្រុសខ្ញុំកំសាកណាស់គាត់ខ្លាចខ្មោចម្យ៉ាងទៀតមនុស្សក្នុងសាលាតុងលីងស្លាប់ហើយគំថាឡើងមកទីនេះគាត់តែនិយាយឈ្មោះសាលាតុងលីងក៏គាត់ខ្លាចដែរគាត់មិនមកកន្លែងនេះទេនៅដល់លោកនេះគ្មានរឿងអ្វីដែលថាដាច់ខាតនោះទេកុំនិយាយពាក្យទាំងនេះអីយើងចោះទៅមើលតើតែយើងលោកនិយាយម្ដងទៀតយាកហងអ៊ីងនៅសាលាតុងលីងត្រូវហើយលោកគ្រូប្រាប់ខ្ញុំអញ្ចឹងគាត់ឲ្យខ្ញុំជួយទៅឆ្នាំឲ្យគាត់ប៉ុន្តែខ្ញុំអារម្មណ៍នឹងរបួសនាងគៀមដូច្នេះទូខ្ញុំយកឆ្នាំឲ្យនាងសិនពីព្រោះស្នេហាគឺសំខាន់ជាងខ្ញុំទៅដាំឆ្នាំឲ្យនាងសិនអូនេះទៅអីនេះផ្ទះជីបាសិនតែត្រូវហើយមិនបានទេខ្ញុំមិនតែមិនបានទេប្រហែលជាយានយានដឹកក្នុងដៃយកហងអីមកគេនៅសាលាតុងលីងអញ្ចឹងយានយានកន្លែងទីនោះដែរខ្ញុំសត្វតែភ្លេងអឺណាអឺអ្នកប្រុសយានយានអ្នកប្រុសយានយានយានអ្នកប្រុសអ្នកប្រុសចេញមកយានយានឈប់លេងទៀតទៅយានយានអ្នកប្រុសយានយានមកសំភៃបានជើងចូលទៅមើលទៅបាទអ្នកប្រុសមិនចូលទៅប្រុសដេញនៅនេះយានយានហ៎យានយានចាំមិនខុសជាមួយឃើញអ្នកប្រុសយានយានក្រាប់ឡើងមិននេះទុំឈីអ្នកប្រុសខ្ញុំអត់ដឹងខ្លួនទេយាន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 យ៉ាងម៉េចហើយច្បាប់ភ្នែកទៅយានយានខ្ញុំដឹងហើយប្រកាសចាក់ចង្រៃហុងអ៊ីនចាត់ការអ្នកប្រុសខ្ញុំហើយចាប់នាងគាត់ទៅរកលោកគ្រូពេទ្យអ្នកទៅពីមិនហើយយកវាទៅទេកាប់ក្រាច់ចរៃទេនេះនឹងទុកឈឹងឃើញទេគឺគេគេច្បាប់អ្នកប្រុសខ្ញុំមកខៃទៅចិញ្ចឹមយីហុងអ៊ីងខ្ញុំមិនលើកលែងឲ្យលោកតែជាមនុស្សមិនគោរពពាក្យសច្ចៈនោះទេហេតុអីគ្នាមិនព្រមជឿខ្ញុំអពុនេះមិនមែនខ្ញុំសម្លាប់ទេលោកសម្លាប់មន្ត្រីសុត្រានធ្វើបាបបន្តថាខ្ញុំតើខ្ញុំជឿលោកយ៉ាងម៉េចមើលទៅទៅជឿខ្ញុំអត់ស្រីយ៉ាងគាត់នេះមិនជឿខ្ញុំប៉ុន្តែខ្ញុំត្រូវទៅប្រាប់នេះខ្ញុំមិនបានប៉ះពាល់ community ជឿមិនជឿស្រីទាំងជួយជឿសំដីឯងពេលដែលពូរិឆ្កាតាមសម្លាប់មនុស្សប៉ាក់តុងលីងតែឯងដឹងទេហាក្រោយមកអ្នកកហានតុងចឹងបញ្ជាឲ្យតបសិត13នាក់មកជួយក៏ឯងជាស្នាប់ដែរបើសិនជាយើងជឿឯងឆ្កែលេងស៊ីលីមួព្រៃលេងចេះហែកទឹកអីយើងក៏ចេះជឿខ្លួនដែរយាហុងអ៊ីងលោកថតទៀតមិញពីមុនលោកជាអ្នកធានានៅចំពោះមុខខ្ញុំដាច់ផ្ទាល់ថាមិនប៉ះពាល់យិនយិនទេឥឡូវលោកបាយជាចាប់វាមកខ្ញុំបានសន្យានឹងថាហើយតែគេទៅពីអ្នកនៅក្រុងជួយយកលើខ្ញុំមិនចាប់ពួកគេទេប៉ុន្តែគឺខ្ញុំជានាយកគមីនេះពីក្នុងដៃយិនស៊ីជួយម្យ៉ាងទៀតគឺនៅក្រៅជួយយកលើនេះក៏ចាត់ទុកមិនគ្រប់ពាក្យសច្ចៈដែរលោកមិនតបកាយទីគ្មានការចាំបាច់ទេទូយ៉ាងណាក៏ខ្ញុំបានកំចាត់មនុស្សក្នុងតែពូនេះនិយាយអូបើចឹងខ្ញុំត្រូវអរគុណឯងទៀតមែនទេអញ្ចឹងបានខ្ញុំសូមអរគុណហើយឯងគឺជាអ្នកសម្រាប់លោកម្ចាស់ខ្ញុំថ្ងៃនេះធ្វើឲ្យអ្នកប្រុសខ្ញុំខៃទៅជាអញ្ចឹងទៀតថ្ងៃនេះខ្ញុំជម្រាបបញ្ជាជាមួយឯងប្រហែលជាខ្ញុំវាយមិនឆ្នះឯងទេតែខ្ញុំប្រសពជាមួយឯងជុំសិននេះក៏ប៉ះប៉ះបងខ្ញុំខ្ញុំ
រឿងបងហួរមកសាឡាតុងអ៊ីងដឹកមុននោះនៅថ្ងៃនេះហើយសម្ដែងម្ដងទៀតទេណាគឺជាអាចងរៃអញទៀតហើយយ៉ាងតុងឈិងមិនគន់នឹងជាខ្ញុំចិត្តបន្តិចទៀតខ្ញុំនឹងឲ្យអ្នកនឹងថាអ្វីគឺរស់វេទនាជាងស្លាប់តើរឿងនេះយ៉ាងម៉េចអាយ៉ាមេកងយាថ្ងៃនេះសំណងឲ្យមេអ្នកនឹងអួយបើគុំតនាងនាំផ្លូវខ្ញុំយើងទៅពីអ្នកមិនដឹងថាពេលណាទើបបានជួបគ្នាទីសិនចុះពីនេះមកបងហងអីខ្ញុំមិនមានទេខ្ញុំមិនមែននាំពួកគេមកទេបងគុំស្ដាប់អត្តកោឋាននេះទៀតនាងអួយបើគុំតនាងដឹងតាមកូនសឹងលោកមេកងយាឈ្មោះចឹងយ៉ាងនោះថាមេកងយាពូនក្នុងសន្លប់តំលិងខ្ញុំមិននឹងឆាប់មកដល់ទីនេះទៅហ៎តាកញ្ចក់អីក្បត់នឹងពួកខ្ញុំហ៎ខ្ញុំអត់ទេខ្ញុំក្បត់អ្នកទាំងអស់គ្នាពីកលខ្ញុំណែប្រហែលជាខ្ញុំមិនបបប្រយ័ត្នជ្រុលមាត់ហើយមកទៅបាទមកកាត់ទៅញោមនេះដំបងខ្ញុំគ្រាន់តែចង់រកមេកងយកតែម្នាក់គត់ស្មោះមិនដល់ថាមេមនុស្សនៅទីនេះច្រើនយ៉ាងនេះសោះខ្ញុំចាប់បានដែរមិនបាច់ខំអាយថោកទៀតមិនអាយបញ្ជាគេតាមបានខ្ញុំនិន្នាគួយខ្ញុំធ្វើការជូនលោកអបរាជទីមិនគនជាខ្ញុំថាខ្ញុំថោកទៀតឯងនៅបកាយទីកាត់ប៉ុតឯប្រអំឡាញ់គាត់មានចិត្តតាញយញុំខ្ញុំនៅបោះហុងអ៊ីងឈិញផៃមកយាមអ្នកនេះពួកឯងខាត់តែរិទ្ធនីប្រាប់លោកពូខ្ញុំពាក្យអំពើអាក្រក់របស់ឋានយុចិនហើយដាក់ទោះគេល្មើសលើលោកអបរាជចាស់អ្នកនេះល្មើសលើគាត់ឯងនេះយីមិនត្រូវទេនិន្នាគួយទី1នេះគ្មានឋានណាទី2នឹងអត់មានការតែងតាំងជាអ្នកធំប៉ុន្តែខ្ញុំជាមន្ត្រីរាជការដោយស្របច្បាប់មិនគិតនឹងថាខ្ញុំល្មើសលើជាតិអីនឹងចង់និយាយកំហុសរបស់ខ្ញុំប្រាប់លោកអបរាជមែនទេប្រហែលជាថ្ងៃក្រោយអ្នកគ្មានឱកាសទៀតទេថ្ងៃនេះអ្នកដែលនៅទីនេះទាំងអស់គឺត្រូវស្លាប់ទាំងអស់នៅមានលោកមេកងយកទៀតផងថាយុចិនបងខ្ញុំជិះកូនថតពូខ្ញុំអាយហេតុសម្រាប់គាត់អាយមិនខ្លាចពូខ្ញុំដាក់តោះឯងទេអូនាងអួយសំណងឲ្យដែលនាងបានរំលឹកខ្ញុំប៉ុន្តែខ្ញុំបានរកមកជួបបានរួយហើយឲ្យតែអ្នកទាំងពីរស្លាប់ខ្ញុំនឹងទម្លាក់តងសម្រាប់អ្នកទាំងពីរទៅលើជិតក្បត់ទាំងនេះដល់ពេលនោះលោកអបរាជមិនត្រឹមតែមិនពិន័យខ្ញុំទេប្រហែលជាអាចអរង្វាន់ដែលខ្ញុំមានគុណសម្បត្តិសម្រាប់ជន់ក្បត់ខាងយុចិនអាយសាហាវពេកហើយថ្ងៃនេះខ្ញុំត្រូវតែប្រសាទជាមួយឯងជូនបាក់បាក់ចោលខ្ញុំត្រូវកាត់ខ្ញុំផងខ្ញុំតែដែរyou
មួយក៏មិនអោយហើយចឹងបានបានបងហងអីនាំខ្ញុំមកទីនេះធ្វើអីនាងត្រូវតាំងចិត្តឲ្យស្ងប់ហើយគិតឲ្យច្បាស់បបកម្មដែលនាងសាងនឹងគ្រប់គ្រាន់ទេបងថាខ្ញុំសាងបាបតែខ្ញុំសាងបាបអីបងនិយាយពីរឿងមិញនេះថាយើចិននាំមនុស្សមកឡងពាត់យើងនោះបងតម្លាក់កំហុសមកលើខ្ញុំខ្ញុំបានប្រាប់បងរួចហើយតើថាខាងយើចិននោះវាប្រាប់ប្រាស់ខ្ញុំប៉ុន្តែអ្វីក៏ខ្ញុំបានប្រាប់វាដែរថ្ងៃនេះមានរឿងបែបនេះកើតឡើងខ្ញុំក៏មិនដឹងដែរគំទៅថាមិនដឹងមកគឺអាចលុបបំបាត់កំហុសរបស់នាងហើយខ្ញុំមិនដឹងថាខ្ញុំខុសត្រង់ណាទេមិនចេះភ្ញាក់រលឹកបងហងអីបងកំតេះបងប្រាប់ខ្ញុំមកថាខ្ញុំខុសរឿងអីមិនត្រូវចេះពិចារណាកំហុសខ្ញុំបាទបងនិយាយទៅតែខ្ញុំត្រូវពិចារណាយ៉ាងម៉េចរឿងនៅថ្ងៃនេះគឺកើតឡើងដោយសារនេះតែអ្នកអមិគិតថាខ្លួនឯងខុសទេអ្វីដែលខ្ញុំធ្វើគឺដាប់បីបងឲ្យតែបងស្បែកចិត្តនឹងបានសេចក្តីសុខខ្ញុំសុខចិត្តខំម្ដងហើយម្ដងទៀតឬក៏ខំរហូតខ្ញុំត្រូវការនាងធ្វើអីជុំខ្ញុំទេពីព្រោះនាងមិនដឹងថាខ្ញុំត្រូវការអីមិញខ្ញុំមិនដឹងព្រមមួយក៏យ៉ាងតុងឈិនដែលភ្ជាប់ពាក្យជាមួយបងតាំងពីតូចនោះនាងដឹងថាយើងចិនបានប្រាប់ខ្ញុំហើយយ៉ាងតុងឈិនជាគូដណ្ដឹងបងបងចិត្តតែនិយាយថាខ្ញុំខំកាប់ពិតគឺបន្ទោសខ្ញុំថានាំទុកដល់បងធ្វើឲ្យបងមានគំនុំជាមួយយ៉ាងតុងឈិនកាន់តែច្រើនខ្ញុំអត់និយាយបែបដាស់ទេខ្ញុំដឹងថាបងមិនអាចបំភ្លេចយ៉ាងតុងឈិនដូច្នេះបងបន្ទោសខ្ញុំថាសម្រាប់ឪពុកនេះធ្វើឲ្យយ៉ាងតុងឈិនយកច្រឡំលើបងថាបងជាសរសើរសម្រាប់ឪពុកនេះរឿងនៅថ្ងៃនេះធ្វើឲ្យយ៉ាងតុងឈិនកាន់តែយកច្រឡំថាគឺជាអន្តរៈរបស់បងរៀបចំថាចង់សម្រាប់ជនក្បត់ទាំងនោះចោលឲ្យអស់ដឹកជ្រែកទៅបងមន្តោថាខ្ញុំខំនិងបបាយបបាក់បងនឹងយ៉ាងតុងឈិនមិនមុតខ្ញុំមិនបាត់មាត់ទេបងគួរតែស្វាងហើយបងស្រឡាញ់នាងគឺមិនអាចមានលទ្ធផលទេក្នុងការភ្នែករបស់យ៉ាងតុងឈិនបងគឺជាបិសាចសម្រាប់មនុស្សមិនព្រិចភ្នែកនិងធ្វើអាក្រក់គ្រប់បែបយ៉ាងគឺជាឃាតករដែលសម្រាប់ឪពុកនេះដែលមិនអាចលើកលែងបានជារៀងរហូតនាងនឹងបោះមេគំនុំឈាមធំប៉ុណ្ណេះឈប់និយាយទៅតែពេកដូចអត់ថងលោកពុកក៏ទុកខ្ញុំដូចជាជីវិតគាត់អញ្ចឹងមិនដែលមានអ្នកណាហ៊ានប៉ះពាល់ខ្ញុំទេស្មានមិនអត់ថាអ្នកដែលវាយខ្ញុំលើកទីមួយគឺជាបងទៅវិញមួយកំភ្លៀងនេះខ្ញុំឈឺខ្លាំងណាស់សំមុខនេះសង្ឃឹមថាអ្នកអាចចង់ចាំពីមេរៀនលោកបងអត់ផងអីក៏មិនតាមខ្ញុំនេះគឺដូចជាសុភនិកម្មដែលមិនអាចបំបានខ្ញុំស្នាមបានធ្វើខ្ញុំនឹកឃើញរឿងជាច្រើនដែលខ្ញុំចង់ខ្ញុំចង់ឃើញមុខនាងទៀតថ្ងៃក្រោយនាងគួរតែភ្ញាក់ខ្លួនបងហងអីបងក៏ទុកខ្ញុំចោលអីយាយហងអីបងមិនអាចដាច់ធម្មតាដាក់ខ្ញុំទេខ្ញុំខំស្លាញ់បងដោយចិត្តស្មោះស្មោះមិនដល់ថាទីបផុតអ្វីដែលខ្ញុំទទួលបានពីបងគឺចិត្តដាច់ខំមេត្តានិងចិត្តពង្រីកតែដាក់ខ្ញុំសោះខ្ញុំមិនសុខចិត្តទេខ្ញុំមានថ្ងៃនេះអ្វីដែលទាំងអស់គឺដោយសារតែបងយ៉ាហុងអ៊ីងយ៉ាងតុងឈិនគឺអ្នកតាពីធ្វើឲ្យខ្ញុំដឹងថាការស្អប់គឺមានអារម្មណ៍បែបណាអ៊ុយសន្តំខ្ញុំសុំស្បោះខ្ញុំតែទៅធ្វើឲ្យអ្នកតាពីបាត់បង់អ្នកដែលខ្លួនឆ្លៃដូចជាខ្ញុំនៅពេលនេះអញ្ចឹងនិងឈឺចាប់អស់មួយជីវិតទៀតទេមកចាប់ប្រាប់មកតាមមួយយ៉ាងមិនហើយ
រំទេមិញមិនតាន់បានសងសឹកផងមិញមិនអាចអស់សង្ឃឹមទេខ្ញុំក៏មិនចាប់មិនចាប់តែបែបនេះដែរប៉ុន្តែខ្ញុំដឹងថាខ្ញុំមិនអាចសងសឹកគំនុំឈាមនេះទេមិញប្រកាសជាជាមិញប្រកាសជាបានសងសឹកខ្ញុំនឹងចាំរបស់មីជាឡើងវិញបង្ហាត់ខ្ញុំឲ្យចេះហើយឲ្យចេះចុះមកវិញសំទៅថ្ងៃក្រោយខ្ញុំមិនអាចបង្រៀនលោកទៀតទេលឹកមុខបានឈើទៀតតែអ្នកគ្រូអ្នកគ្រូបាត់ចិត្តពេកហើយខ្ញុំស្អប់អ្នកគ្រូណាមីយ៉ាអ្នកប្រុសយិនជីឃើញជំងឺអាជាវិញមីងក៏អាចទុកចិត្តបានមីងហូជំងឺមីងយ៉ាងណាមីងតែទៅចាប់ជាណាមីងហូមីងបាននិយាយហើយថាបង្រៀនជាវិជ្ជាកត់មីងមិនអាចមិនគ្រប់ពាក្យសន្យាទេសំទឹកមីងប្រហែលជាមិនអាចចាំដល់ឯងធំទៀតទេអត់ទេមីងអាចចាំដល់ខ្ញុំផងខ្ញុំសន្យាខ្ញុំលែងយំលែងស្រែកខ្ញុំលែងទៀតទេអីមីងទីស្គាល់ខ្ញុំចាំទីហើយយិនជីអាយនិយាយចេះមិញសប្បាយចិត្តណាស់ពីមុនពេលដែលអាយចិលឹងមិញតែតែចេះអាយអាយកុំទឹកក្នុងចិត្តអីខ្ញុំមិនដែលទឹកក្នុងចិត្តទេហើយតែមិញចាប់ទីវិញខ្ញុំមិនធ្វើឲ្យមិញខឹងទៀតទេខ្ញុំមិនធ្វើជាក្មេងឆ្លាតល្អកាប់នៅក្នុងចិត្តខ្ញុំអាយគឺជាក្មេងដ៏ឆ្លាតនិងស្ដាប់បង្គាប់បំផុសមិនសានផ្ទៃបងសន្យានឹងខ្ញុំម៉ាស់ថ្ងៃក្រោយត្រូវមើលថែជំនាញឲ្យបានល្អដាច់ខាតដាច់ខាតកុំអស់វាទទួលការពិបាកទេទុកចិត្តចុះអ្នកគ្រូគាត់មិនដែលទទួលការលំបាកទេអ្នកដែលពិបាកនោះគឺខ្ញុំអញ្ចឹងប្រសាហើយអាយអីនាងហៅខ្ញុំថាអ្នកគ្រូខ្ញុំតែតែផ្ដាំផ្ញើនេះថ្ងៃក្រោយទោះជាធ្វើអ្វីក៏ដាស់ត្រូវពិចារណាជាមុនកុំឆេវឆាវពេកបើមិនអញ្ចឹងទេអាយមិនតាំងតែនាំទុកដល់ខ្លួនឯងទេនឹងនាំទុកដល់អ្នកដែលជាចិត្តទុកដាក់នឹងឯងទេខ្ញុំដឹងហើយទុកចិត្តយើងល្អចាំសម្ដីចាំខ្ញុំទុកចិត្តហើយតុងឆេងកាប់ពត់អ្នកដែលខ្ញុំបារម្ភបំផុតបារម្ភបំផុតគឺអាយក្រោយពេលខ្ញុំទៅបានអាយត្រូវឯកោម្នាក់អាយមិញហ៊ូមិញជប់និយាយទៅមិញគ្មានរឿងអីទេមិញបានប្រាប់ខ្ញុំហើយតែមានសម្រាប់ជនក្បត់នៅក្នុងលោកទាំងអស់ត្រូវតែសងសឹកជូនមន្ត្រីស្មោះត្រង់ដែលត្រូវគេសម្លាប់ទាំងនោះមែនទេសងសឹកជូនមន្ត្រីស្មោះត្រង់មានតែពឹងលើអាយនៅមានគំនុំឈាមខ្ញុំនិងប្តីខ្ញុំទេខ្ញុំពឹងលើឯងហើយខ្ញុំមិនព្រមទេគំនុំមីងមិនត្រូវតែសងសឹកដល់ខ្លួនអាយគុំនិយាយអញ្ចឹងគុំអស់ខ្ញុំទៅដែលមិនស្ងប់ចេះបានទេ
ខ្ញុំមិនចេះព្រមទេសាំងពួកខ្ញុំមិនអាចមិនបោះគេចទេថ្ងៃនេះទុកថាខ្ញុំបោះឯងចុះបានទេណាណាមែនអីអីនឹងយានយានទេមីហូថ្ងៃក្រាស់ខ្ញុំមិនណាស់ឯងតែស្ដាប់សំឡេងតំឈិញត្រាស់តែຕົកនេះដូចជាខ្ញុំຕົកចិត្តចិត្តចាពួកខ្ញុំដឹងហើយបាទចិត្តខ្ញុំនៃបារម្ភហាខ្ញុំបានឃើញឃើញប្តីខ្ញុំមកទទួលខ្ញុំហាខ្ញុំអាចធ្វើដំណើរទៅហាអូហូរត់ទៅគួតដល់ខ្ញុំបានផ្ដាំពួកគេអស់ហើយប៉ុន្តែខ្ញុំវិញតើនាងមានកាអីផ្ដាំផ្ញើខ្ញុំទេចាំពូនលោកខ្ញុំគ្មានពាក្យអ្វីត្រូវនិយាយទេមីហូមីហូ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 មិនអាចទេនឹងមិនអាចគ្មានពាក្យអីប្រាប់ខ្ញុំទេកាលឡើងខ្លួនឯងនិយាយច្រើនទៀតហើយនេះមិនអាចកាលឡើងខ្លួនឯងនិយាយច្រើនទៀតហើយកុំធ្វើប្រជាជនស្អីអីនេះសឹកទៅណាអីសឹកស្លាប់ដែរទៅទៅចេញទៅចេញទៅក្រៅទៅទៅខ្ញុំទៅទៅចង់នៅជាមួយនាងអេអេកុំធ្វើឲ្យបងចាប់ណាទៅទៅចេញទៅចេញទៅអត់ទៅទៅអត់ទេណាបែបដំណើរចំត្រូវរបស់នាងខ្ញុំមិនបានធ្វើឲ្យហ៊ឺទៅស្លាប់ទេខ្ញុំតែងតែចង់បាននាងជាប្រពន្ធរបស់ខ្ញុំហើយធ្វើកិច្ចការជូននាងហើយជួយតាមនាងឲ្យសប្បាយចិត្តរាល់ថ្ងៃរាល់ថ្ងៃតែខ្ញុំគិតមិនសប្បាយចិត្តខ្ញុំក៏សប្បាយចិត្តដែរខ្ញុំឃើញនឹងពិបាកចិត្តខ្ញុំក៏ពិបាកចិត្តដូចគ្នាខ្ញុំចង់ល្អចំពោះនាងដោយចិត្តស្មោះខ្ញុំមិននឹងដាច់ចិត្តធ្វើឲ្យនាងស្លាប់ទៅ
អ្នកគ្រូអ្នកគ្រូទៅលឿនពេកអើយគ្រាន់តែបង្រៀនខ្ញុំចេះហោះអត់តែបង្រៀនខ្ញុំឲ្យចេះចតផងថ្ងៃណាអ្នកគ្រូពេកទៅណែបញ្ញោសខ្ញុំឲ្យចេះហោះហើយឲ្យចេះចុះចតផងកុំឲ្យពេកខ្ញុំហោះទៅហើយពេកចុងវិញបុកដើមឈើរត់ទៅដល់នោះមិញគូនេះគឺជារឿងដែលមិញជួយមិញល្បីមិញអីលោកនេះមានលំបាកវិញទើបឲ្យស្ងប់ស្ងាត់វិញសុំមិញធ្វើដំណើរតែដល់ស្ងប់ចិត្តចាំចិត្តក្រជួយជប់គ្នាទីយិនជីរបស់របស់ពុតនាងខ្ញុំរៀបចំរួចហើយបងតាំងឈីងបងចង់ធ្វើស្អីនឹងបងចង់ដេញពួកខ្ញុំមែនទេខ្ញុំមិនមែនដេញពួកឯងទេតើតើតើបញ្ជូនពួកឯងមុនពេលបែកគ្នាខ្ញុំគ្មានរបស់ជូនពួកឯងទេស្និទ្ធសក់ពេជ្រនេះឲ្យអ៊ីងអ៊ីងក្របពេជ្រនេះឲ្យយិនជីនទុកជាវត្ថុអនុស្សាវរីយ៍ជាងជាបងប្អូនទេខ្ញុំនឹងយិនជីនមិនត្រូវការរបស់បងតាំងឈីងទេនិយាយត្រង់បងតងឈីងបងមិនអាចដេញពួកខ្ញុំទៅទេនៅពេលនេះទោះបីយ៉ាងណាក៏ពួកខ្ញុំមិនអាចចាក់ចេញពីបងដែរបើពួកអញព្រមហៅខ្ញុំទៅបងទៅតែស្អប់តាមការរៀបចំរបស់ខ្ញុំទេបើសារតែពួកខ្ញុំទុកបងជាបងស្រីខ្ញុំដូច្នេះលើកនេះពួកខ្ញុំមិនអាចស្អប់តាមបងទេយិននិយាយត្រង់បងតងឈីងរឿងអីក៏ពួកខ្ញុំស្អប់តាមបងដែរប៉ុន្តែរឿងនេះពួកខ្ញុំមិនស្អប់តាមបងទេអាណាក៏ពួកខ្ញុំត្រូវសម្រេចចិត្តដោយខ្លួនឯងត្រូវហើយពួកខ្ញុំនៅជាមួយបងរហូតអ្នកតាំងពីឲ្យចេះកំដិចបានទីបងតងឈីងពីបណ្ដាមិញហូមុនទៅស្លាប់ពួកឯងត្រូវអស់ហើយមែនទេពួកឯងត្រូវតែស្ដាប់តាមខ្ញុំត្រូវតែចាក់ចេញពីទីនេះភ្លាមប៉ុន្តែពួកខ្ញុំមិនអាចចិត្តពីបងទេបងតងឈីងបងស្រីបងក៏មិនដាច់ចិត្តពីពួកឯងដែរប៉ុន្តែលើនេះខាងរាជការប្រកាសជាមិនលើកលែងឲ្យពួកបងទេពួកឯងនៅជាមួយបងគឺមិនតែផ្លូវនាំទុកតែប៉ុណ្ណោះមិញហូតបាត់ហើយបងមិនចង់ឃើញពួកឯងទាំងពីររងគ្រោះទៀតទេដូច្នេះពួកឯងឆាប់ទៅទៅនាំទឹកស្អីទៅយើងនៅជាមួយគ្នាយូរណាស់ហើយបងគួរតែដឹងហើយពួកខ្ញុំមិនខ្លាចស្លាប់ទេទឹកចិត្តពួកឯងចំពោះខ្ញុំចង់តងជើងខ្ញុំមិនអាចបំភ្លេចបានទេតែសភាពពេលនេះគឺមិនអនុញ្ញាតឲ្យពួកយើងនៅជាមួយគ្នាទៀតទេត្រូវចាំថ្ងៃក្រោយរត់ថ្ងៃខុបមិញហូត្រូវតែអត់ធប់ជូនគាត់ចុះបងវិញបងតងឈីងបងនិយាយអញ្ចឹងតើបងមានផែនការអីដែរទុកចិត្តចាស់ខ្ញុំគ្មានរឿងអីទៀតទេឆ្លៀតពេលមិនមិនតងនេះឆាប់ទៅចាស់បើមិនងឹតថាគឺពិបាកធ្វើដំណើរប៉ុន្តែបងតងឈីងឈប់និយាយទៀតទៅឆាប់ទៅទេជារបស់ទៅពីយ៉ាងនេះទៅខ្ញុំមិនបានជួយដំណើរពួកឯងទេកាន់ទៅ
បស់ពួកយើងជាបងប្អូនត្រូវតែស្ដាប់តាមខ្ញុំបានបងស្រីពួកខ្ញុំស្ដាប់តាមបងទាំងអស់ចឹងថ្ងៃក្រោយបងថែខ្លួនផងណាតែចុះចឹងកំលីគ្នាទីឬមួយបងតង់ឈីមិនចង់ជួបពួកខ្ញុំទៀតទេតែចុះបាទតែយេអំស្រីមិនមែនបងដាច់ចិត្តមិនចង់ជួបពួកប្អូននោះទេប្រហែលជាពួកយើងគ្មានថ្ងៃជួបគ្នាទៀតទេលារហូតហើយពុកធំខ្ញុំត្រូវគេមុខហើយគេធ្វើឲ្យពុកធំខ្មាស់គេពេលគេបិទសេក្រារីកាតាចាប់ខ្ញុំគ្រប់ទីកន្លែងប៉ុន្តែខ្ញុំនឹងទោះជាមនុស្សក្នុងលោកសត្វយុទ្ធថាខ្ញុំរួមគំនិតជាមួយជនក្បត់ក៏ដោយក៏ពុកធំត្រូវតែជឿថាខ្ញុំស្អាតស្អំខ្ញុំចង់បំបែកការឡងពងហើយទៅប្រាប់ពីរឿងនេះបញ្ជាក់ពីភាពស្អាតស្អំរបស់ខ្ញុំដែរប៉ុន្តែខ្ញុំមិនហ៊ានធ្វើបែបនេះខ្ញុំខ្លាចបើខ្ញុំធ្វើការដល់ជឿជឿមិនត្រឹមតែធ្វើឲ្យពុកឈឺចិត្តទេក៏ធ្វើឲ្យមនុស្សក្នុងលោកដូចជាមនុស្សថាខ្ញុំរួមគំនិតជាមួយជនក្បត់ពុកធំតែខ្ញុំគួរធ្វើយ៉ាងណាបាទពុកប្រកាសជាមួយនឹងខ្ញុំថាគួរធ្វើយ៉ាងម៉េចបានហើយឆាប់ស្លៀកទៅកុំឲ្យផ្ដាសាននេះតង់ឈីងនេះជាកៅអៅដែលខ្ញុំរកឃើញប៉ុណ្ណឹងបានទេក្រាស់ណាបានហើយខ្ញុំត្រៀមចាយវ៉ាន់សិនខ្ញុំយកតាក់បងចំណែកណាមិញនេះឲ្យខ្ញុំស្រាត់ខោឥឡូវនេះម៉ាសិនហ្វៃឲ្យខ្ញុំស្រាត់ខោដែរម្យ៉ាងទៀតបងស្អាតមិនក៏លៀកពាក់កៅអៅចាស់អញ្ចឹងអាក្រក់មើលណាឯងកំសួរទៀតអីណាជៀនជៀនត្រូវចាំសម្ដែងបងបងត្រូវធ្វើដំណើរទៅឆ្ងាយប្រហែលជាខាន់ជួបឯងមួយរយៈពេលពេលរបស់មិននៅឯងត្រូវតែស្ដាប់សម្ដែងម៉ាសាន់ហ្វៃដឹងទេចាំបងរកជិះទៅជាមួយឯងទៅបងត្រូវធ្វើកិច្ចការសំខាន់បងនាំឯងទៅគឺមានការទៅតលនេះឯងម៉ាសាន់ហ្វៃត្រូវតែខ្ញុំទៅលោកត្រូវមើលថែសារជៀនជៀនឲ្យបានល្អផងកុំនាំគេទៅក្រៅកំណាំគ្នាយកជាមួយអ្នកដែលមិនស្គាល់គ្នាលើទីអមខ្ញុំអមខ្ញុំខ្ញុំញាក់ដែរអេនេះនឹងតុងឈីងខ្ញុំយល់ថានាងថ្ងៃចម្លែកណាស់មិនក៏ការនិយាយស្ដីរបស់នាងដូចជាលាគ្នាអញ្ចឹងបងស្រីមិនបងតាចង់ទៅឆ្ងាយហ៎តើបងដឹងណាមិនក៏យើងទៅជាមួយផងខ្ញុំត្រូវខ្ញុំកាន់តែគិតកាន់តែងឿងឆ្ងល់អ្នកឲ្យខ្ញុំទៅទិញសម្លៀកបំពាក់ឲ្យនាងតាមពិព្រឹកហើយថាចង់ទៅឆ្ងាយតើនាងចង់តែងខ្លួនហើយរត់គេចអេឬក៏ចង់សងសឹកជាមួយមន្ត្រីនោះបាននិយាយហើយលោកឈប់សួរទៀតទៅនាងត្រូវតែប្រាប់ខ្ញុំនាងតុងឈីគឺខ្ញុំធ្វើឲ្យលោកគួរសម្លាប់លោកបងលោកបងតាមមើលទៅលោកបងដូចជាអត់លឺទេធ្វើឲ្យហួរហួរសម្លាប់លោកបងធំគឺខ្ញុំតើលោកបងពិតជាឈួតមែនទេណាលបងតើលបងពិតជាលប់មែនតើណាទេវតាអើយបិញ្ញានាងព្រៃផ្សាយដល់ថ្នាក់នេះធ្វើឲ្យលបងយើងប្រែខ្លាយជាអញ្ចឹងខ្ញុំធ្វើឲ្យពីចាស់លោកហ្វូថាមនុស្សល្អអាយុខ្លីមនុស្សចង្រៃអាយុវែងបើគិតទៅលបងយើងគឺជាកំពូលកំទេចមនុស្ស
ជាកំពូលអត់បានការគាត់ជាមនុស្សអន់បំផុតទៅហើយគាត់មិនគួរទទួលផលកម្មបែបនេះទៀតទេទេវតាលោកអយុត្តិធម៌ណាស់មនុស្សល្អដូចជាមីងហួរបែរជាឲ្យគាត់ឆាប់ស្លាប់លោកខ្ញុំលោកលន់ខ្ញុំគុណធម៌លោកស្រីបែរជាគាត់តែធ្វើគាត់លប់លប់មិនក៏លោកមិនសម្លាប់គាត់តែម្ដងទៅសម្លាប់គាត់ឲ្យហើយទៅលបងណាលបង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 ឯងនេះគុណចេះឯងក្បាលកំឡុងខ្ញុំនៅយកក្បាលពួកឯងទាំងពីរអាមនុស្សគ្មានបានកាល2នាក់ឯងនេះខ្ញុំត្រូវតែច្បិចគូវាចេញមកខ្ញុំនឹងយករូបត្រាមន្ត្រីនេះតាលេតង់តាជន់លឹកបិតតយានហ៎នឹងត្រូវទៅកន្លែងឆ្ងាយតែម្នាក់ឯងចឹងឯងបងស្រីបងចង់ទៅរកបិតតយានមិនកំណត់ខ្ញុំទៅជាមួយខ្ញុំមិនខ្វល់ទេខ្ញុំត្រូវទៅជាមួយបងជានយានឯងស្ដាប់បងនេះតាមផ្លូវកន្លែងឆែកឆេរច្រើនឯងជាកូនក្មេងហើយមកសាន់សៃវាជាកូនមិនបកាយទៀតបងខ្លាចសពអង្គលើកំឡុងបងតែម្នាក់ឯងគឺមិនអាចការពារពួកឯងបានដូច្នេះហើយបងគិតថាតើសាក់មើលតែម្នាក់ឯងសិនចាំក្រោយពេលបងជួយមិត្តយានហើយបងនឹងសុំគាត់ឆាប់បញ្ជាតោះមកទទួលអ្នកទាំងពីរខ្ញុំជំទាស់មកសាន់សៃខ្ញុំនិយាយជាមួយបងស្រីលោកមានសិទ្ធិអីមកជំទាស់អ្នកប្រុសឥឡូវយើងសួរគ្នាតែ3នាក់កុំប្រកាន់ប្រកែកប្រកែកឯចានពេកយ៉ាងចាំចាប់ទុកខ្ញុំជាភឿចុះហ៎នេះនេះតុងឈីងនេះនៅតែម្នាក់ឯងគ្រោះថ្នាក់ពេកហើយបើនៅជាមួយខ្ញុំអាចការពារនាងបានសំអាងលើលោកហ្នឹងឯងលោកកំតៅអីបើលោកទៅនាំទៅនាំទុករបស់ស្រីទេបានហើយបានហើយអ្នកទាំងពីរជួយប្រកែកគ្នាទៅយិនយិននិយាយត្រូវខ្ញុំតែមកតែម្នាក់ឯងស្រួលជាងបើជួបរឿងអីក៏ដោយខ្ញុំអាចដោះស្រាយបានអញ្ចឹងក៏បានខ្ញុំយល់ព្រមរបស់ស្រីតែបងត្រូវតែយល់ព្រមនឹងខ្ញុំរឿងមួយឲ្យបងចេះប្រាប់រឿងអីទៅបងត្រូវតែយល់ព្រមនឹងខ្ញុំត្រឡប់មកវិញអីសោះតាំងពីតូចមកខ្ញុំមានពុកដែរទេហើយលោកតាក៏ចាក់ចិត្តពីខ្ញុំទៀតមិញហូក៏ទៅចោលខ្ញុំខ្ញុំមានតែបងស្រីម្នាក់ទេខ្ញុំមិនចង់បាត់បងម្នាក់ទៀតទេបងត្រូវតែមកវិញដល់សុខសាន្តបងសន្យានឹងឯងបងប្រកាសចិត្តត្រឡប់មកវិញឲ្យតែឯងរងចាំបងបងប្រកាសចិត្តត្រឡប់មកវិញអញ្ចឹងពុកដែរមកខ្ញុំឃ្លានខ្លាំងណាស់ឃ្លានខ្លាំងណាស់ឃ្លានណាស់ហ៎ស្អីគេស្ពឹកជើងស្ពឹកជើងចឹងគេខ្វល់ចូលណាទៅទៅមកមកមកអត់ក្រោកក្រោកអត់ជួយគេគាត់ណាស់ហ៎ហ៎ទៅចោលណាស់ទៅចោលណាស់អ្ហ៎ម៉េចហ៎អីយ៉ាបងកាប់ប៉ិលលបងមិនឲ្យសាមមិញហួរស្លាប់ទៅទៅជាអញ្ចឹងទេហ៎តាមកាប់ប៉ិលលបងឃ្លានឡើងក្រោកមិនរួចលបងអីសំមុខណាសំតាឃ្លានដល់ខ្លួនហ្នឹងសំមុខហ៎ពីបាក់ចិត្តគឺផ្សេងប៉ុន្តែមនុស្សមិនអាចគ្មានបាយទេមិនញ៉ាំតែមួយពេលគឺឃ្លានចិត្តស្លាប់ទៅហើយអូអីពីណាឆាប់ទៅរកអាហារឲ្យយើងញ៉ាំព្រៀមអេខ្ញុំនៅឃើញហើយគឺមានកោះមួយមករយៈនេះគេកំពុងរៀបចំពិធីចឹងតែកន្លែងនោះប្រហែលជាអាចយកម្ហូបអាហារមកវិញនេះមិនក៏មិនឆាប់និយាយនៅឯណានៅឆ្ងាយទេចាប់ដល់ចាប់ឡើងចាប់គ្រាខ្ញុំអស់នៅលើកមកមកកើនៅណាអត់ឆ្ងាយទេនេះនៅនេះចិត្តនឹងតែដល់ឡើងខ្ញុំបានចំណាយប្រាក់ទិញទឹកចិត្តមកចាស់ទៅរំជួលបានចេញពីក្រុងតាមចឹងទេចុះសិនបងឯង
ពួកខ្ញុំត្រូវការចាញ់ទូកពួកយើងពិភាក្សាគ្នាទៅហើយមានអីត្រូវពិភាក្សាទៀតតើតើនងហើយតើអត់របស់ហើយបងទូកពួកខ្ញុំចាំបាច់ត្រូវតែបិទកំពេញទៅឲ្យគេនេះជាទឹកចិត្តទិញទូកជូនរបស់ចាស់ឲ្យខ្ញុំខ្ញុំត្រូវតែយកហើយប៉ុន្តែកំពុងចម្លងមិនអាចមានមនុស្សទេតើតើអញ្ចឹងតើតើហេតុអីតើបញ្ជារបស់លោកច្បាយខែតនៅហៀនសួរទៀតអាយ៉ាខ្ញុំមកទៅនេះមិនហ៊ាននេះបងតុកឈិញគឺខ្ញុំយិនយិនមកក៏ជាឯងមកតាមខ្ញុំសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត尘缘微落地捧尽离墨胭脂红灯远方一路烟雨迷蒙月落无声